នាំបងអូនចូលត្រង់សេគុណរ៉ាត់អឺនាំបងអូនចូលត្រង់សេចូលតោះមកមកលឿនឡើងបងប្អូនអើយដល់ហើយផ្លោងដល់ហើយត្រូនក៏ត្រូនផ្លោងក៏ផ្លោងទលាកក្របតាំងពីម៉ោង6កប៉ាល់ហោះវាក៏ទលាកឲ្យត្រូនក៏ទលាកឲ្យផ្លោងជ្រុំដល់មកចៅមកនាំបងអូនចូលត្រង់សេលឿនឡើងមកលឿនឡើងហៅបងអូនមកអស់ហៅបងអូនមកអស់លឿនឡើងស្រែកហៅវាបែកក្រោយចៅហៅបងអូនមកអស់លឿនឡើងវាផ្លោងដល់តោះតោះយើងមកចូលព្រៃចូលព្រៃចៅចូលព្រៃ មកចូលត្រង់សេចៅបងប្អូនអើយមកទាំងមៀវទាំងអីមកអូនអើយផ្លោងរត់មកឲ្យព្រាតចូលព្រៃអូណោះបងប្អូនមើលលឿនឡើងចៅរត់វាផ្លោងណាស់ពួកចៅសៀមដល់ហើយបងប្អូនអើយអាណិតសัตว์ណានេះរត់ចូលព្រៃព្រាតតោះចៅតោះពួនក្នុងព្រៃពួនក្នុងត្រង់សេគុណរ៉ាតមកទៅពួនម្នាក់ឯងនោះទាព្រៃក៏ផ្អើលអស់ដែរបងប្អូនអើយរត់អស់ហើយតោះចៅតោះអូយខ្លាចណាស់បងប្អូនអើយគ្នាបាក់បៀអស់ហើយនេះយកមកពីសមរភូមិមកខ្លះ ក្របឃើញក្របផ្លោងនោះពួននោះហើយនេះបងប្អូនមើលចូលពួនមកលឿនឡើងចៅនាំនេះពួនលឿនឡើងចៅកុំខំគ្នាពួនឲ្យស្ងាត់ចៅគុណរ៉ាតហៅប្អូនទៀតស្រែកហៅស្រែកហៅប្អូនមកអស់លឿនឡើងនៅមកមិនទាន់អស់ទេលឿនឡើងហៅប្អូនហៅអស់មកទៅចូលពួនក្នុងព្រៃបងប្អូនអើយដល់ហើយនេះបាញ់ដល់ហើយទលាក់កប៉ាល់ហោះផងត្រូនផងឲ្យវាផ្លោងមកជ្រុំទៀតនេះពួននោះហើយចូលព្រៃហើយ នេះមើលមៀវឯងដល់ឲ្យសបាក់អស់ហើយបងប្អូនអើយមិនថាមនុស្សមិនថាសត្វទេមើលនៅស្ងៀមចៅនៅស្ងៀមសងំនៅស្ងៀមសងំនៅស្ងៀមគុណរ៉ាត់ហៅប្អូនមកអស់លឿនឡើងទៅតោះនាំនេះទៅស្រែណាទៅឯណាគ្មៀវទៅចងស្រូវចៅអឺលក់ស្រូវលោតទៀតតោះលក់លក់ស្រូវទៀតលក់ស្រូវទៀតតោះចងស្រូវឲ្យលក់ទៀតទៅចៅតោះកាន់ក្រុងទៅជួយជូនស្រូវយាយតោះបងប្អូនកាលលើកមុនខ្ញុំបដើទៅដាក់កត្រកឥឡូវនឹងដើរព្រាតឲ្យបងប្អូនឃើញលើកមុនដាក់ទៅដោះគោតាមឥឡូវឈប់ហើយនៅសល់តែ5ដណ្ដប់ទៀតដែលត្រូវផឹកទៅដោះគោអាដាក់កត្រកលើកមុនបងប្អូនឃើញនេះដើរតាមយាយទៅឲ្យទៅស្រែបើមៀវតែប៉ុណ្ណឹងមិនធំមិនអីទេតាំងពីមុនណាគេអឹមដោះគោឥឡូវប៉ិនគ្នាអស់ហើយព្រីងដើរលឿនអត់ចាំកូនចៅផងទេដើរលឿនហួងទៅយកបាវយកក្រុងទៅឲ្យយាយច្រកស្រូវយាយរើសស្រូវនោះយាយច្រកស្រូវនោះចៅទៅយកទៅឲ្យយាយទៅមិនដើរទៅមួយយាយដល់ហើយព្រាតប្រងបងប្អូនអើយទាំងមៀវទាំងអីមកហើយនោះស្រួលលើកមុន3ដាក់កត្រកឥឡូវលេងចាប់ហើយដល់ធំធំទៅប៉ុន្តែឲ្យយាយក្រាលសិនគេផ្លោងណោះចៅអើយយាយក្រាលអូឡៃប្រមូលឥឡូវប្រមូលត្រូវការលក់ទៀតហើយបងប្អូនអើយជួយទិញស្រូវផងប្រមូលលក់ហើយក្រាលដាក់លើហើយចាំចងវារុះអស់ហើយឯយាយលឿនឡើងការចងយកខ្សែយាយយកខ្លះទៅទៅនោះគេបាញ់ដល់ហើយផ្លោងដល់បងប្អូនអើយយកខ្សែយាយយកខ្សែផងនោះអឡាទូចទូចមកព្រីងឯណាខ្សែទៀតណាមៀវចូលទៅអីហ្នឹងចងស្រូវច្រើនដែរបងប្អូនអើយអត់តន់ចងបែនហើយបងប្អូនជួយទិញផងលក់ឲ្យត្រូវការទៀតហើយបាទហ្នឹងហើយលក់តអស់ចាំពូជចាំទិញទៀតព្រីងយកខ្សែថែមទៀតយាយអស់ខ្សែហើយណែយកខ្សែយកខ្សែលឿនឡើងយកខ្សែយាយយាយអស់ខ្សែហើយខ្សែយាយជន់ឆ្មាជន់កូនអាកូនទូចទូកទៅយកយាយណែអូតែតាយកមកអូហោះនឹងស្អីគាត់នមូវត្តមូមួយប្រាំងដល់ប្រាំងចូលព្រៃងាប់អាចៅមៀវអញចាក់សមោះអស់ហើយគេច្រៀងចាក់សមោះអស់ហើយអូទៅជួយលីយាយជួយជូនយាយជួយជូនស្រូវយាយវាទៅតាកូនចៅដល់កឲ្យលុតមាត់ដឹងស្អីស្អីកាន់កើតទេចៅតោះតោះដើមមុនតោះអូអូចៅអូយាយប្រើហើយនោះមានតនេទេយើងឡៃតនេបានឲ្យជួយជួយគេអ្នកដតីអូទៅវាវែងពេកយើងចង់ជួយអ្នកដតីចង់បានប៉ុនតអញ្ចឹងចៅអើយកុំគិតរឿងហត់នឿយតោះទៅយកទៅយកតាមយាយទៅវាទៅអាកូនចៅទៀតណាមៀវអត់តន់មកទៀតមៀវមៀវចូលដាក់ក្នុងដាក់ក្នុងខ្ទមទុកអូយាយជូនហ្នឹងឲ្យជូនដាក់ក្នុងហ្នឹងអស់នោះសស្រូវបងប្អូនអើយវាទៅតាអាកូនទូចទូចហ្នឹងកាលនៅទូចកព្រីងពិបាកដាក់កត្រកយូរឥឡូវដល់ធំទៅដើរទៅទៀតមៀវអត់តន់មកដល់ទេនៅព្រាតពេញស្រែអូស្រូវវិញទៅនេះទាទឹកដោះគោហើយបងប្អូនអើយបងប្អូនជួយតែចំណីអាធំធំមកភ្លេចអាទឹកដោះគោអាទូចទូចបាទច្រើនណាស់នោះមើលមើលខុនរ៉ាក់មើលតាប្អូនអត់ទឹកដោះគោធ្វើមុខជូរហួញហើយ ម៉ូតូខូចហើយបងប្អូនអើយផ្ញើនឹងក្នុងផ្ទះគេដល់ពេលគេបាញ់អញ្ចឹងគេរត់ទៅមានអីគេបិទសោចោលបាត់នេះតែខុនរ៉ាក់ហើយមើលបានចំណីអាធំធំឥឡូវអាធំធំអត់ម៉ូតូដឹកទៅឲ្យទៀតមិននឹងចាំមើលផ្លូវយ៉ាងណាទេងាប់អស់ហើយសัตว์បាទហើយចំណីបងប្អូនផ្ញើមកហ្នឹងក៏ជាប់នៅប៉ោយប៉ែតហ្នឹងទោះបីមិនជាប់ក៏អត់មានម៉ូតូទេបងប្អូនអើយផ្ញើផ្ទះគេគេបើកអូគេបាត់ហើយគេរត់ទៅបាត់ទៅយកព្រឹកមិញម្សិលមិញអត់ឃើញទេឃើញចាស់ទេគេបិទទ្វារចោលអស់បាត់ហើយមើលទូចទូចឃ្លានទឹកដោះហើយស្រែកយំខ្ញុំភ្លេចប្រាប់បងប្អូនបងប្អូនផ្ញើតែចំណីធំធំមកសម្បូរភ្លេចអាទឹកដោះអាទូចទូចនេះបងប្អូនមើលបាក់អស់នេះគ្នាយកមកពីមេអត់មានទឹកដោះហើយឥឡូវរោទិញអត់បានទៀតនៅឆ្ងាយទៀតគេទៅកាន់តែឆ្ងាយអាណិតទៅបងប្អូនណានោះអាទូចទូចនៅក្រោមឈើស្រែកពេញទៅនឹងឯងរោទឹកដោះពួកម្ដាយស្លាប់ចោលអត់ទឹកដោះបងប្អូនអើយនេះម្ដាយខ្ញុំកប់អស់ហើយសើអ្នកនៅអឹមដោះហើយបងប្អូននេះបងប្អូនមើលនៅពេញទៅនឹងវាអស់ហើយអត់ទឹកដោះបងប្អូនអើយមើលតុនខ្លួនហើយមើលមានអីទៀតមានអីសង្ឃឹមអត់ទឹកដោះមើលហើយបងប្អូនចំណីអាធំមកភ្លេចអាទូចទូចនៅមកដោះម៉ែងាប់ចោលនោះនៅក្នុងកលៀតនោះបងប្អូនមើលខ្វះហើយអាអឹមដោះបាក់ភ្នែកមួយជាហៀងមកបងប្អូនអើយគ្នានៅជួរមុខមួយកងតបនេះគាត់ឲ្យខ្ញុំយកមកព្យាបាលក្របផ្លោកមើលមេស្លាប់បាត់ហើយនេះបតក់ទៅដាក់ទៅណាត់ដល់បងប្អូនអើយខ្ញុំសង្គ្រោះគ្រប់បែបយ៉ាងហើយនេះ បែកក្របភ្នែក បែកហើយបែកក្របភ្នែកអស់បាត់ហើយហ្នឹង នេះជាចាំមើលមើលជាមក ដាក់ទៅឲ្យតែជាអាក្របស្អុយហ្នឹងទៅក្របភ្នែកស្អុយឲ្យតែជាទៅវាខ្វាក់មួយជាហៀងខ្ញុំអីទេ ស្ទៀតត្រូវស្ទៀតដីស្អីមិនដឹងបង បែកញ៉ៃដីអីហ្នឹងឯងទៀតត្រូវ មើលមើលយាយមើលចាំ ខាងកងតបជួរមុខខ្ញុំយកអាហាទៅឲ្យកងតបយើង និយាយដាក់នេះទៀត ហើយគាត់ឲ្យយកមកខ្វាក់ឲ្យបងប្អូនហ្នឹងមិននៅទេបែកអស់ហើយហ្នឹងណាត់នេះបងប្អូនគេមកពីរនេះមានបារាំងនេះមួយមួយច្រមុះហើយបងប្អូនមកច្រមុះជ្រុកព្រៃហ្នឹងនេះបើមានបារាំងអត់អីនេះខ្វាក់ភ្នែកអីខាងកងតបជួរមុខបាទហ្នឹងហើយ មុខ មានបារាំងដូចអត់អីនេះមើលឲ្យភ្នែកខ្វាក់បាត់ហើយបងប្អូនអើយមានអីសង្ឃឹមនៅជួរមុខតាសัตว์ហ្នឹងក៏គ្រោះថ្នាក់ដែរខ្លះត្រូវថ្នាំពុលងាប់ទៅខ្ញុំអត់បានថតទេទៅមុខពេកខ្ញុំមិនសូវហ៊ានបើកទូរស័ព្ទចឹងអត់បានថតទេហើយណាមួយជួរមុខគេអត់ឲ្យយើងប្រើទូរស័ព្ទផងដល់ហើយនោះរត់ផ្សាច់ពេញព្រៃអូរាប់រយបងប្អូនអើយក្របផ្លោងតាំងពីម៉ោង4ណាក្មៀវត្រៀមខ្លួនចៅគុណរ៉ាត់នាំប្អូននាំប្អូននាំប្អូនត្រៀមគុណរ៉ាត់លឺគេផ្លោងណាចៅលឺអីអត់លឺអីអត់លឺអីមិននៅងុយដេកអីមើលវាផ្លោងតាំងពីម៉ោង4សៀមដល់បងប្អូនអើយរាប់រយនេះគុណរ៉ាត់មើលប្អូនតែគុណរ៉ាត់មួយហ្នឹងហើយតែក្របផ្លោងស្វែលមើលប្អូននៅហ្នឹងអីដល់ហើយណាណែតនោះមើលក្រោមផ្ទះអស់ចេញមិនតាន់អស់ទេរាប់រយសង្គ្រោះមកបងប្អូនអើយណាទាំងឆ្មាទាំងឆ្កែត្រៀមខ្លួននេះមួលគ្នាហិតមាត់គ្នាមួលគ្នារត់ឆ្មាក៏រត់ឆ្កែក៏រត់ដែរវាផ្លោងនឹងពីម៉ោង4ជិតភ្លឺហ្នឹងបងប្អូនមើលមើលអាមៀវទូចសង្គ្រោះមកនេះរត់គេដែរនោះនៅនោះឡើងមកភ្លុះទៀតនេះដល់ហើយនេះមើលហើយផ្សាច់តោះចៅតោះត្រៀមខ្លួនចោលសៀមផ្លោងទៀតហើយពួកអាអន្តរាយធ្វើបាបទាំងពិសាទកុំខំឆ្មាចៅកុំខំគេមកពីទូចធ្វើបាបកូនឆ្មាងាប់បាត់ពូមខំតែឆ្មាគុណរ៉ាត់មកណែណែចៅណែមកមើលអូនអត់ហឹមប្រាប់តាមួយមើលមើលអត់មើលអូនអត់ចៅហឹមតោះអឺតក់មើលអូនឆ្កែធំធំឡើងថឹកបងប្អូនអើយបើអត់ចេះមើលប្អូននេះទេចេះតែគុណរ៉ាត់មួយទេកូនចៅព្រីងចៅព្រីងអ្នកប្រមូលមកពីកន្លែងក្របផ្លោងគុណរ៉ាត់អ្នកមើលមើលអង្គុយមើលស្ងាប់ដល់ហើយមិនថាមនុស្សថាសត្វទេដេកអត់អស់ងុយស្ងាប់មើលមុខមើលខ្ជូតអត់អង្គុយចាំមើលប្អូនមុខខ្ជូតអត់មុខ រាប់រយបងប្អូនណាអ្នកខ្លះនៅអឹមសបោអានៅអឹមទឹកដោះគោនេះសិននៅអឹមទឹកដោះគោឯងបងប្អូនមើលយកមកមើលត្រិត្រកត្រិត្រកនេះសិនអឹមទឹកដោះគោភ្នែកមិនតាន់បើកផងខ្លះនៅក្រោមបៅស្រូវច្រើននេះបងប្អូនមើលសិនអ្នកនៅអឹមដោះគោឲ្យទូចទូចញ៉េញ័រញ៉េញ័រឥឡូវដោះក្របអញ្ចឹងទៀតដឹងបានដោះគោឯណាអឹមឯងក្របផ្លោងរហូតចេះនេះនឹងប្រសាចឯនៅពេញផ្ទះក្រៅក៏ច្រើនអាក្នុងក៏ច្រើនណាស់មិនតាន់បើកភ្នែកណាបងប្អូនខ្លះនេះក្រុមនេះនៅញ៉េញ័រយកមកម្ដាយរត់ចោលមិនដឹងថាត្រូវក្របងាប់ឬមួយងាប់អីមិនដឹងទេអាដល់អញ្ចឹងអាធំធំខ្ញុំអត់នៅធ្វើបាបតែអាទូចទូចហ្នឹងឯងខំគ្នាងាប់ចង់អស់ហើយទៅដើរដាក់ចំណីតាមអាសัตว์ដែលវាអត់ម្ចាស់អត់នៅហើយបើយើងមិនទៅឡើយមើលនេះនោះអត់ស៊ីទៅឯនោះឯនេះខំគ្នាមានងាប់មានអីអាទូចទូចទៅយកមកអញ្ចឹងបានខ្ញុំយកអាធំពីរយូរទៅឲ្យគេអានឹងខំគេងាប់អស់បន្តិចទេវាធំជាងគេណាខំឆ្មាទៀតធ្វើបាបតែឆ្មាក្នុងប្រសាទបងប្អូនមើលនៅក្នុងផ្ទះទេរាប់រយសង្គ្រោះមកហ្នឹងហើយជំរាបបងប្អូនដែលអាណិតកូនសត្វទូចទូចនោះណាតែញផ្ញើដោះគោមករំគេបាញ់គេអីចេះរំមករោទឹកក្តៅទឹកអីបាននេះបងប្អូននេះផ្ញើអានេះមកនេះបាទហ្នឹងហើយបងប្អូនសំណោះសត្វទូចទូចនៅអឹមដែលខ្ញុំសង្គ្រោះមកហ្នឹងនេះរបស់កូនក្មេងនេះខ្ញុំដាក់តាហ្នឹងឯងអឹមឲ្យធំលឿនទៀតហើយអត់រីអត់អីទេបាទហ្នឹងហើយទឹកដោះគោយកមកជួនកាលរីអានេះទូចទូចបងប្អូនអើយនេះណែទូចទូចនេះមិនតាន់បាត់អឹមហ្នឹងនេះស៊ីតម៉ោង10ហ្នឹងថ្ងៃនេះបងប្អូនផ្លោងពេកមើលមានអីតាន់បាត់អឹមផងហ្នឹងឆ្កែនេះណាត់បងប្អូនអើយថ្ងៃនេះម៉ោង10ឲ្យផ្លោងពេកសៀមផ្លោងហួសតាមផ្លូវលេខ5លេខអីឡើងខ្ទេចខ្ទីយកហើយមើលឡើងស្ញេះបងប្អូនមើលសិតខ្មៅនេះស្បុកអីក្រហមតែមួយខ្ញុំមើលទៅខ្មៅសុតហ្មងនេះនេះណាត់បងប្អូនតាន់បាត់អឹមឯណាឆ្កែនេះហើយនៅឃើញអាឈ្មោលមួយនៅព្រុសហ្នឹងឯងមេអត់ដឹងទៅណាទេនេះឃើញឈ្មោលមួយនៅព្រុសហ្នឹងរោមេពីវិដងហើយមកអត់ដែលជួបទេមិនដែលឃើញជួបទេហើយហើយឈ្មោលនឹងកាចទៀតឥឡូវវាថាសៀមចាក់ថ្នាំឲ្យឆ្កែឈួតដើរខំឲ្យខ្ញុំដើរចំណីយប់ចេះចង់ភ័យភ័យដែរហ្នឹងមើលវាមិនឃើញមួយថ្ងៃទៅចេះកាន់ដបងដើរទៅដល់ហើយនេះច្រើនណាស់ម៉ោង10ឲ្យបានស៊ីអូមកក្តៅគ្នាបាយណាបាយយកមកឆ្កែ4 5សបុកបាយមួយឆ្នាំងណាមើលងាប់អាម៉ែនេះឃ្លានក៏ក្តើមស៊ីអាម៉ែនឹងស្គមដែរហ្នឹងមើលដល់កពីបីចានកុំឆ្អែតទេបងប្អូនឆ្កែមួយថ្ងៃយកស៊ីម្ដងតយប់នេះថ្លោសថ្លោសនេះធំធំនេះដល់កម៉ោង10ហើយនេះតន់ចេះស៊ីបាយហ្មងអត់ផ្លោងមិនបានចេះដើរហ្នឹងដល់អានេះព្រៀបងឹតសូនដល់ហើយនោះម៉ោង10ហើយមិនឃ្លានណាស់ខាំមកទូចទូចងាប់អស់ល្មមរប្រសាចនោះជូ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 តាណាអស់អូដល់នេះមកសបុកទៀតបងប្អូនអើយអូនេះឃើញនៅតែឆ្កែឈ្មោលមួយនេះលេខលាក់លេខលាក់ឯងខ្លាចតែគេចាក់ថ្នាំឈួតមកឯងម៉ោម4សបុក5សបុកបងប្អូនថ្ងៃនេះផ្លោងពេកទៅដើរឲ្យបាយនឹងអីឥឡូវបងប្អូនអើយថ្ងៃនេះម៉ោង8ផ្លោងបងប្អូនឃើញតែប៉ោយប៉ែកគេមិនទុកផងឲ្យអាទូចទូចស៊ីបងប្អូនអើយងាប់ចោលហើយនេះដល់ហើយមើលសត្វដាច់បាយមើលហើយដាក់ប្រមាណក៏មិនឆ្អែតទេបងប្អូនអើយថ្ងៃនេះផ្លោងវល់ងៀតបងប្អូនមើលព័ត៌មានដឹងមកជុំវិញជាដែកនឹងផ្លោងរហូត បាទមើលកដើមគ្នាស៊ីដាក់ប្រហែលចានក៏មិនគ្រប់ដែរដល់ហើយធ្វើម៉េចទេបងប្អូនអើយព្រោះខ្ញុំតែម្នាក់ឯងអញ្ចឹងហើយគេផ្លោងតវល់ល្ងាចចេះឲ្យស្មើនេះម៉ោង8ឯងទៅមិនបានដើរដាក់ហ្នឹងខ្ញុំមិនមិនជួយទេបងប្អូនសំណុំពោថាឲ្យជួយខ្ញុំជួយអស់សមត្ថភាពហើយហ្នឹងជួយទាំងពីសត្វងាប់សត្វស្អុយយកទៅកប់អត់ខ្ពើមាត់ល្អើមទេអាហ្នឹងដោយសេចក្តីស្រឡាញ់ដល់ហើយបងប្អូនអើយឃ្លានស្រែកពេញទៅហ្នឹងអីនេះមើលមើលមេចិត្តងាប់អស់ហើយមេនេះមើលឲ្យកដើមគ្នាម៉ោង8ឯណាវាបាញ់ពេកមើលបងប្អូនមើលកំសត់អត់ឆ្កែកំសត់មនុស្សកំសត់ដែរមើលមេចិត្តងាប់នេះហើយមិនខ្ញុំមិនអោយទេហើយបងប្អូនថាអត់ចំណីមិនងាប់មិនអត់ចំណីក៏វាងាប់ដែរព្រោះអត់ទឹកផងហ្នឹងមើលចឹងហើយខ្ញុំម៉ោង8ហ្នឹងផ្លោងបងប្អូនស្ដាប់ព័ត៌មានដឹងប៉យប៉ែបស្លោងស្កាត់ផ្លោងស្កាត់មុខតាំងពី58រហូតដល់ទៅដល់កូនដំរីផ្លោងស្កាត់តាមផ្លូវលេខ5ហ្នឹងហើយជាដៃនៅខ្ញុំនៅជុំវិញទិសខ្ញុំអស់ហើយខ្ញុំនៅប្រឡោះកដាលហ្នឹងលឹងហឹងតិចអស់ហើយចង់ផ្លងអស់ហើយស៊ូបងប្អូនដែលបងប្អូនសំណុំពោហ្នឹងស៊ូប៉ុណ្ណឹងហើយខ្ញុំមិនមែនថាមិនស៊ូទេមើលទោះបីម៉ោង8ហើយគេស្កាត់ផ្លោងបន្តិចខ្ញុំដើរដាក់ចំណីយកសัตว์ទៅមើលបើខ្ញុំប្រមូលយកទៅរាប់រយរាប់ពាន់នោះដឹងយកទៅធ្វើអីម្នាក់ឯងរត់រួចអីនេះបងប្អូនមើលនេះដល់ហើយនេះសើស្គមស្គមដោះយាស្ទីអស់ហើយហើយស្មើនេះឥឡូវស្លូតដល់ហើយលើកមុនដេញខំខ្ញុំពេញទៅហ្នឹងឯងម្ចាស់រត់ចោលយូរពេកហ្នឹងហើយខ្ញុំបកស្រាយឲ្យផងបងប្អូនដែលឃើញខ្ញុំឲ្យសัตว์ឲ្យឆ្កែពីរទៅបងប្អូនយើងជួយចិញ្ចឹមហ្នឹងខ្ញុំឲ្យឆ្កែគាត់ធំហើយខ្ញុំមើលចរិតដែរខ្ញុំបងប្អូនឲ្យសន្យាសន្និខ្ញុំសន្យាមួយគាត់វិញចិញ្ចឹមកើតយកឲ្យខ្ញុំវិញហើយខ្ញុំចេះតែចែកទៅបងប្អូនសុំច្រើននៅចិត្តខ្ញុំចេះយកឲ្យច្រើនណាបងប្អូនអើយមើលណាឲ្យទៅបងប្អូនមានចិត្តមេត្តាជួយចិញ្ចឹមចេះជួយសង្គ្រោះគ្នាមួយរយៈសិនតោះធ្វើម៉េចអឺទោះបីបងប្អូនជួយចំណីមកច្រើនហូហៀយ៉ាងណាក៏ខ្ញុំរត់លងលេងចង់រួចហើយព្រោះយើងឡៃកងតបផងហ្នឹងហើយយើងសង្គ្រោះសត្វផងវាច្រើនចាស់ជរាជនពិការទៅណារួចខ្ញុំដើរជួយទាំងអស់ដើរស្រាវជ្រាវតាមស្រុកតាមភូមិអ្នកខ្លះនៅក្នុងត្រង់សេអញ្ចឹងទៅខ្ញុំដើរជួយទាំងអស់ឲ្យទៅលឺតំណឹងគេប្រាប់ថាអូតនេះនៅមនុស្សតំណោះនៅមនុស្សឲ្យតកងតបចូលបងប្អូនឲ្យតកងតបអនុញ្ញាតឲ្យចូលហ្នឹងហើយខ្ញុំជួយទាំងអស់បាទទោះបីក្របពងផ្លោងយ៉ាងណាក៏ដោយហ្នឹងហើយដើម្បីជួយអ្នកដតីហើយជួយសត្វខ្ញុំបថុយជីវិតដល់ទាំងអស់ហ្នឹងហ្នឹងហើយសត្វដែលខ្ញុំឲ្យទៅគេហ្នឹងខ្ញុំបានសន្យាហើយបងប្អូនហ្នឹងហើយបងប្អូនណាចង់បានក៏ចេះជួយយកទៅចិញ្ចឹមទៅព្រោះវាច្រើនបងប្អូនជួយចំណីហ្នឹងហើយឥឡូវចំណីចង់បបោដែរប៉ុន្តែអឺវាសំខាន់រឿងយើងរត់ទៅវាលេងរួចហើយបាទហ្នឹងហើយហើយដល់ឥឡូវវាផ្លោងវាស់ល្ងាចចឹងទៀតយើងដើរកាត់តក្របផ្លោងតែកន្លែងគ្រោះថ្នាក់ហ្នឹងមើលទៅខូចម៉ូតូថ្ងៃមិញឲ្យគេម្នាក់អឺម្នាក់ឡើង20ម៉ឺនហើយឲ្យគេដប់មកគេមិនដប់ផងសុខចិត្តដើរពីអ្នកយាយតាហ្នឹងគេមិនមកទេមន់អស់នេះនេះគេមិនដប់យើងចូលមកទេហ្នឹងហើយសុខចិត្តដើរឡើង5 6គីឡូមកកាត់ព្រៃមកពីអ្នកយាយតាបងប្អូនឃើញហើយស៊ូដើម្បីជាតិយើងទាំងអស់គ្នាបងប្អូននៅក្រោយហ្នឹងក៏ជួយលើកទឹកចិត្តហ្នឹងហើយជួយកងទ័ពយើងឲ្យបានដល់អ្នកនៅខាងមុខទៅហ្នឹងហើយឲ្យគាត់បានទទួលបានហូបទៅហ្នឹងខ្ញុំត្រេកអរហើយបាទហើយបងប្អូនបារម្ភអត់អីទេបាទខ្ញុំការពារសមត្ថភាពមួយយាយធ្វើម៉េចយើងចាស់ចាស់ហើយថ្ងៃមិញយាយគាត់ទៅសួរសុកទុករយៈកងតបយើងដែលសៀមបាញ់ថ្នាំត្រូវហ្នឹងយាយគាត់អស់កម្លាំងគាត់ក៏ដើរអស់កម្លាំងផងគាត់ដួលដែរបងប្អូនមិនមែនអត់ទេមនុស្សចាស់មិនមែនដូចក្មេងទេណាហ្នឹងហើយគាត់ទៅដេកកន្លែងកៅអីពេទ្យហ្នឹងឡើងជិត1ម៉ោងដែរហ្នឹងបើគាត់អស់គាត់មែនទេហើយអើមិនមិនប្រឹងប្រែងទេប្រឹងប្រែងដើម្បីអ្នកដតីដើម្បីសัตว์ដើម្បីជាតិយើងពួកខ្ញុំប្រឹងប្រែងបងប្អូនអើយតស៊ូ